លឹងចេញមកផ្លែកភ្នែកហ្មងប៉ាសំតោយឺតតិចយឺតតិចអត់អីទេចាណែតឡងនំនេះពិសាបាយទៅនឹងអានទៅធ្វើការឡងហូបបាយចលងជើងផ្សារចាចាដាក់ម៉ាក់សបាយចាអើយជើងសាកំកាន់ណែប្រឡងតាមទម្លាប់ទៅណាមិនបាច់ក្រែងចិត្តក្រែងខ្លៅមិនទេមែនហើយប្រឡងតាមទម្លាប់ដើមទៅបាទតែអញ្ចឹងវាលេងបាត់ហើយរុយអូកុំអ៊ូជួមដាំលាប់ចាំពីវោវបដល់មកតែធ្ងន់ណាស់ឡើងជូនប្រឡងប្រឡងអញ្ជើញសាជើញសាបាទបាទដាក់ទាំងក្រុមត្រឡងអសមហូបមកទៀតចាទៅលេងរួចហ្មងតិចទៀតទៅអីត្រឡងតិចទៀតទៅតាំងពោះប៉ែតាំងពោះប៉ែបើវិញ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 អើយមកហើយមកហើយចុំអីគេនោះគឺបង្គាស្រស់ទឹកដូងពិសេសណាគេស្រស់ទឹកពោដូងមែនទេខុសហើយគឺបង្គាស្រស់ទឹកដូងពិសេសណាអូចាំមកទៅគឺដាក់មកយកយូរអើយហេតើណាទីដែរគឺខ្ញុំទៅយកទឹកត្រីបុកពិសេសនៅណាអូទៅយកលឿនមកលោកអើយនិយាយទៅបុគ្គីខ្ញុំអត់ចំណូលទេតាំងពីដើមមកព្រោះរាល់ថ្ងៃនៅផ្ទះហូបបកងថ្ងៃ5គីឡូថ្ងៃ5គីឡូហូបដែរសន្យាគ្នាមុនអ្នកឈ្នះមានសិទ្ធិប្រើអ្នកចាញ់ឲ្យធ្វើអីធ្វើហ្នឹងតាមពោចិត្តតាំងពីថើបបើកមាត់បើកសក់កញ្ញោលូកខ្វេះច្រមុះខ្វេះភ្នែកលូកខ្វេះពោះវៀន
นั่งลูกกรุ๊ปกันไล่ต่างอ๋อน้อยเสียเลยโอเคมาโอเคเลยมันไหนเลยมันตั้งเอ้ยใส่เลยมันไหนใส่ก็จีเม็ดอันในผมลงโอ้ยสมัยดำมือขมิ้นมึงยายมิ้งเมื่อไหร่นะអត់មានម្ដងទៀតទេកុំក្រឡិចក្រឡុចអាយស្លាខ្លួនស្លាប្រានទៅទៀតអត់ទេម៉ាណៅខ្វាយខ្វាយទៅយ៉ាយ៉ាដល់ដល់តែឈ្នះហើយយ៉ាទៅអូយស្វេបៃអានឹងអត់ទេតាមមកដើមថ្ងៃលិនដាក់ដៃទងរឹងក្តាមក្រងក្តាមថ្ងៃតាមភ្លឺស្រែចូលរូងអូអានេះមានរូងចូលផងហ្នឹងជើងមិនមានរូងចូលជើងបានហ្នឹងអូយញ៉ាក់គេមែនបានអរិអត់ថាមកដល់លេងម្ដងទៀតដល់ទៀតទៅអត់អត់អត់ឡងទៀតអត់ឡងទៀតហ៊ឹមឡងទៀតវ៉េតិចមិនអត់ថាអត់ពីអ្នកណាមានលក់ដុំអីប្លែកនេះដូចឈួតអញ្ចឹងអត់ទេឈួតយូរទេណៃឈួតយូរបាទមកគាត់គាត់ទេចឹងទីវល់តែឈួតអញ្ចឹងអត់មានគិតលក់ដុំអីកែបាក់ប្រាក់ខែឲ្យដែរយ៉ាអីពពុះគាត់តែកែទេតាពួតអញតតោយអាអីគេចឹងអាយថៃលឺម្លឹងឲ្យថាអាយឈួតឈួតអាយគេឈួតនេះគាត់មករកទិញភៅឈួតបាទបាទខ្ញុំរកទិញភៅឈួតបងភៅឈួតបងឯងភៅឈួតដូចអត់មានទេបើអត់មានលក់ទេមានតែទៅភៅមើលឲ្យផ្សាយផ្សានចឹងឲ្យគាត់បងក្បាលទៅណាមើលស៊ូគាត់គ្រូសាគាត់មានគ្នាមួយអ្នកចឹងណាអាមានឈួតមកពួយក៏មានហ្នឹងលោកបងខ្ញុំសុំហាមណាហាមមានរឿងទេបងពេលដែលមានអតិថិជនគេមកមើលឡានហាមលោកបងឲ្យបញ្ចេញវាចាហាចុះឲ្យលោកបងហៅខ្ញុំមករៀនលក់ឡានណាត្រូវហើយតែឲ្យរៀនមើលរៀនស្ដាប់សិនពីបងខ្ញុំសុំសាច់ស្ងៃស្ញាញ់បានលបងទីអោណោះទីមកមើលឡានចាប់បានឡានហ្នឹងបាទបាទអ្នកលោកមុតអមិនមែនទេមែនយកឡានហ្នឹងអត់ខុសទេបើមិនលោកពួកអីចាស់វាទៅងាប់បានមួយថ្ងៃគត់អាម៉េចអរេជប់ទៅជប់ឯងថាបើយើងកន្លែងThank you.
ngươi kiếm phá bách ta không ai dây ta tập bác của bê chứ tết nhóm ghi tròn tròn cả à tròn nói bẻ liệt hai chân à chọc trảnh lan nâng chúc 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 chú